ការប្រកួតបាល់ទាត់ពានរង្វាន់ទ្វីបអឺរ៉ុបលើកទី17បាទគឺឆ្នាំ2024ដែលប្រទេសអាល្លឺម៉ង់ធ្វើជាម្ចាស់ផ្ទះម្នាក់ឯងនោះបាទគឺនៅសល់រយៈពេល2ថ្ងៃទៀតទេនឹងចាប់ដើមហើយក្រុមប៉ុកទុយហ្គាល់កាលពីយប់មិញនេះជំនួបបាទគឺមិត្តភាពកម្ដៅសេចក្ដុំមុននឹងធ្វើដំណើរទៅប្រទេសអាល្លឺម៉ង់លោកបានយកឈ្នះសាធារណរដ្ឋអ៊ីកឡង់នៅក្នុងលទ្ធផលបាទគឺ3-0នៅក្នុងនោះបាទគឺកីឡាកររ៉ូណាល់ដូសុទ្ធបាន2គ្រាប់តែម្នាក់ឯងនៅនាទី50និង60និងកីឡាករចៅហ្វីលីបបាទគឺសុទ្ធ1គ្រាប់ដំបូងនៅនាទី18ការយកឈ្នះទៅលើសាធារណរដ្ឋបែបនេះបាទគឺវាធ្វើឲ្យប្រទេសប៉ុកទុយហ្គាល់កាន់តែមានកម្លាំងចិត្តបាទគឺអតីតជើងឯកអឺរ៉ុបឆ្នាំ2016មួយនេះស្ថិតក្នុងចំណោមបាទគឺបេក្ខជនថានឹងឈ្នះពានរង្វាន់ទ្វីបអឺរ៉ុបបាទគឺនៅប្រទេសអាល្លឺម៉ង់នារដូវក្តៅនេះផងដែរដឡែកបាទគឺប្រទេសប៉ូឡូញបានប្រកាសថាតារាជើងស៊ុតច្រើនជាងគេសម្រាប់ក្រុមជម្រើសជាតិរ៉ូបឺតឡាវ៉ាដូស្គីពាក់លេខ9នោះត្រូវអវត្តមានការប្រកួតបើកឆាកបាទគឺពេលប៉ូឡូញបាទគឺត្រូវជួបជាមួយនឹងប្រទេសហូឡង់នៅថ្ងៃទី16ត្រូវនៅថ្ងៃអាទិត្យខ្សែប្រយុទ្ធមកពីក្រុមបាសាវ័យ35ឆ្នាំរូបនេះមានរបួសពេលក្រុមប៉ូឡូញយកឈ្នះប្រទេសទួគីហើយកីឡាកររូបនេះអាចមកចូលរួមវិញបានពេលប៉ូឡូញជួបជាមួយនឹងអូទ្រីសបាទគឺនៅក្នុងបាទគឺការប្រកួតណាត់ដំបូងប៉ូឡូញជួបជាមួយនឹងហូឡង់នៅពូឌីហើយជួបជាមួយនឹងអូទ្រីសនៅថ្ងៃទី21ជួបជាមួយនឹងបារាំងបាទគឺនៅណាត់បញ្ចប់តាមពូលនៅថ្ងៃទី25បាទគឺខែមិថុនាខាងមុខផងដែរដឡៃហូឡង់បាទគឺអតីតជើងឯកបាទគឺទ្វីបអឺរ៉ុបឆ្នាំ1988បានប្រកាសថាខ្សែបម្រើដ៏ល្អរបស់ក្រុម SC បាសេឡូណា Frankie De Jong បាទគឺត្រូវបានកាត់ឈ្មោះចេញហើយក្នុងចំណោមកីឡាករបាទគឺ26នាក់របស់លោក Ronald Koeman ខណៈពេលកីឡាករបាទក្រុម SC បាសេឡូណានេះក្រិចកជើងតាំងពីខែមេសាហើយមិនទាន់ជាដល់ឡើយហូឡង់បាទគឺបានយកឈ្នះជំនួបមិត្តភាពជាមួយនឹងអ៊ីស្លង់4-0បន្ទាប់ពីស៊ីម៉ង់វីហ្គែលវ៉ាន់ដៃដាល់ជែលបាទគឺវុកសុទ្ធបានមួយគ្រាប់ម្នាក់បាទកីឡាកររូបនេះក្រិចកជើងតាំងពីខែមេសាពេលជួបជាមួយនឹងក្រុមរៀលម៉ាឌ្រីតហើយចេះតែរងចាំឥឡូវនេះគឺពេលវេលាកំណត់26នាក់ត្រូវបានបាត់ហើយដូច្នេះកីឡាករវ័យ27ឆ្នាំនេះត្រូវកាត់ចេញតែម្ដងគណៈពេលហូឡង់ត្រូវជួបជាមួយនឹងប៉ូឡូញជួបជាមួយនឹងបារាំងនិងប្រទេសអូទ្រីសដែលស្ថិតនៅក្នុងពូជាមួយគ្នាដល់ឡែកបាទគឺអាល្លឺម៉ង់អតីតជើងឯកពិភពលោក4សម័យជើងឯកអឺរ៉ុបបាទគឺចំនួន3ដងបាទគឺថូនីក្លូសបានប្រាប់អ្នកសារព័ត៌មានថាថ្មីត្បិតតែអាល្លឺម៉ង់ជាម្ចាស់ផ្ទះទទួលសម្ពាធបន្តិចប៉ុន្តែការសម្រេចចិត្តមកចូលក្រុមជម្រើសជាតិរបស់គាត់នេះនឹងជួយឲ្យប្រសើរឡើងវិញស្របពេលអាល្លឺម៉ង់ត្រូវប្រកួតបើកឆាកនៅពូល A ជាមួយនឹងស្កតឡែនជួបជាមួយនឹងហុងការីនិងប្រទេសស្វីសថូនីក្លូសដែលមានវ័យ34ឆ្នាំទើបតែឈ្នះជើងឯកដូចជាឡាលីកាឆេមពៀនលីកជាមួយនឹងក្រុមរៀលម៉ាឌ្រីតហើយចប់ពានរង្វាន់ទ្វីបអឺរ៉ុបនេះគេនឹងភ្ជួរស្បែកជើងហើយអាល្លឺម៉ង់ឈ្នះជើងឯកពិភពលោក4ដងទស្សនិកជនឆ្នាំ54 74ឆ្នាំ90និង2014ជើងឯកអឺរ៉ុបឆ្នាំ72ឆ្នាំ80នឹងឆ្នាំបាទគឺ1996ចុងក្រោយនេះគឺបាទគឺសម្រាប់អាល្លឺម៉ង់លេខធ្លាក់ចុះជាពិសេស World Cup 2018និង2022គេធ្វើមិនបានល្អទាល់តែសោះធ្វើឲ្យរូបគេបង្ខំចិត្តមកចូលក្រុមជម្រើសជាតិវិញដល់ឡែកបាទគឺអេស្ប៉ាញអតីតជើងឯក World Cup ឆ្នាំ2010និងពានរង្វាន់អឺរ៉ុបបាទគឺចំនួន3ដងឆ្នាំ68 2008និង2012ខ្សែបម្រើមកពីបាសាពេត្រីបាទលោកមិនមានការព្រួយបារម្ភអ្វីទេតែគឺលោកបាទគឺរបួសកន្លងមកប៉ុន្តែអ្វីវាប្រសើរឡើងវិញកីឡាកររូបនេះគឺជាស្នូលសំខាន់របស់លោកគ្រូលូអ៊ីសដេឡាហ្វុនតេ
បាទខណៈពេលបាទគឺទើបតែយកឈ្នះប្រទេសអ៊ីកឡង់ខាងជើងបាទគឺ5ទល់1កាលពីថ្ងៃទី8ខ្សែបំរើដ៏មានទេពកោសល្យវ័យ21ឆ្នាំរូបនេះបាទគឺមានបញ្ហាច្រើននៅក្នុងលីកជាមួយនឹងក្រុម FC បាសេឡូណាប៉ុន្តែបាទគឺគេបានត្រូវបានកោះហៅឲ្យចូលក្រុមជម្រើសជាតិអេស្ប៉ាញត្រូវជួបជាមួយនឹងក្រូអាតនៅថ្ងៃទីបាទគឺ15ខែមិថុនានៅពូឌីហើយត្រូវជួបជាមួយនឹងជើងឯកចាស់អ៊ីតាលីនិងប្រទេសអាបានីជាបន្តទៀត។